ាក់គេទំលើចង់អេលើខ្លួនដល់កខ្ញុំមានចិត្តរៀងភ្លាវសំឡអញ្ជើញប្រងអរងផ្លែទេវមកពីផ្លូវណាមេតាសារេចាំខ្ញុំសញ្ញាជួយឲ្យឡើងបោះចាប់កូនខ្លាញ់